បាទសូមជំរាបសួរបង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 ទាំងអស់ដែលកំពុងទស្សនាតាមបណ្ដា YouTube បាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏មានឱកាសឲ្យធ្វើការបង្ហាញនៅប្រធានបាត់មួយទៀតទាក់ទងទៅនឹងបញ្ហាសុខភាពបាទជាពិសេសប្រធានបាត់មួយនេះគឺនាយកអង្គភူး MP ជំងឺទេតនោសបាទទេតនោសណាបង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 បាទតែធ្លាប់លឺហើយជំងឺទេតនោសណា បាទអញ្ចឹងជំងឺតេតានុសយ៉ាងណាអាចអញ្ជើញទស្សនាជាមួយខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC បាទមុននឹងចូលទៅដល់តកតងទៅនឹងប្រតិបត្តិរបស់យើងនិយាយពីជំងឺតេតានុសខ្ញុំបាទក៏សូមធ្វើការប្រកាសជូនបាទនៅប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC បងបងបងអូនអាចអញ្ជើញចូលទៅក្នុង YouTube <coughs> បាទ YouTube យើងមាន channel យាហតប៉ោសក៏បានភាសាខ្មែរថាប៉ោសឬក៏យាហតឆាណែលឆាណែលហ្នឹងគឺអេប៊ីស៊ីពន្លឺសុខភាពបាទអេប៊ីស៊ីពន្លឺសុខភាពបាទអេប៊ីស៊ីហ្នឹងជាភាសាអង់គ្លេសហើយដកក្លៀនតិចទៅពន្លឺសុខភាពភាសាខ្មែរហ្នឹងដូចយើងឆែកមើលចម្រៀងអញ្ចឹងណាវាយពាក្យអេប៊ីស៊ីចឹងមកហើយដកក្លៀនតិចទៅអក្សរខ្មែរវិញពន្លឺសុខភាពបាទហើយក្នុងเพจនោះក៏ចឹងដែរក្នុងเพจនោះអេប៊ីស៊ីពន្លឺសុខភាពណា page មួយទៀតគឺឈ្មោះរបស់ខ្ញុំបាទគឺ Pang Li Hou បាទ Pang Li Hou P A N G ជាភាសាឡាតាំងណា P A N G L W E H O U V បាទអាយអញ្ជើញសួរនាំតាម page នឹងក៏បានណាហើយទស្សនានៅក្នុង YouTube ហ្នឹងមានអស់ហើយច្រើនណាស់ខ្ញុំបានពនហោះហើយបើយកល្អនេះតាក់ទង direct direct មកផ្តល់តែម្ដងដើម្បីកុំឲ្យវាយូកាណាបើមិនក្នុងករណីបញ្ហាដែលចង់សួរនាំមិនទាន់មិនទាន់ណា កម្មវិធីនេះគឺបជាជូនបងបងប្អូនឲ្យបានជ្រាបថាឧបត្ថម្ភដោយក្រុមហ៊ុន ABC ហើយក្រុមហ៊ុន ABC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ក្រោយពេទ្យលោកសំចម្ងាយប្រហែលជា250ម៉ែត្រណា200ទៅ250ម៉ែត្រណាផ្លូវលេខ150ផ្ទះ266បាទហើយប្រព័ន្ធទូរគមនាគមន៍ហ្នឹងមាន3ប្រព័ន្ធដែលងាយស្រួលនៅក្នុងការតំណាក់តំណង គឺប្រព័ន្ធទី1012ប្រព័ន្ធទី2015ណាហើយលេខដូចគ្នាទេលេខទូរស័ព្ទកតុយដូចគ្នាទេគឺ012ក៏បាន015ក៏បានកតុយនឹង98 11 25 98 11 25បើខ្សែទៀតគឺ088 088ហ្នឹងថែមលេខ8មួយទៀតគឺ98ទៅកតុយ98ទៅ11 25ណាមានន័យថា088ថែមលេខ8មួយទៀត ហើយកតុយដូចគ្នាទៀតគឺ981125បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន NBC ហើយបងបងបងប្អូនទាំងអស់ដែលបានទូរសនាហើយគឺថាចង់សួរនោមតាកតងតនឹងប្រតិបត្តិផ្តលក៏ដូចជាជំងឺផ្សេងផ្សេងណាដែលជាជំងឺរ៉ាំរ៉ៃណាតំណែងតំណងមកក្រុមហ៊ុន NBC ណាសួរនោមព័ត៌មានផ្សេងផ្សេងប៉ុន្តែគុំភ្លេចអញ្ចឹងតាមដាននៅកម្មវិធី អឺពលិសុខភាពហ្នឹងអេប៊ីស៊ីពលិសុខភាពនៅក្នុង YouTube ណាអញ្ជើញរាល់ថ្ងៃហ្នឹងតែខ្ញុំបាទមានការបង្ហោះជារឿយៗបាទនៅប្រធានបទនៅពាក់ព័ន្ធនឹងរឿងราวចំណេះដឹងសុខភាពផ្សេងផ្សេងបាទបាទអញ្ចឹងចូលទៅដល់ប្រធានបទថ្ងៃនេះលើកពីជំងឺតេតានុសណាតេតានុសយឹងធ្លាប់លឺភាសាអង់គ្លេសហៅថា tetanus ណា tetanus ណាក៏មកយឹងហៅតាមភាសាគេបើនិយាយចាំទៅតេតានុសតេតានុសហ្នឹងណាបាទតែអង់គ្លេសហៅ tetanus ណែជំងឺទេតានុសហ្នឹងយើងដឹងហេសញ៉ែធ្លាប់ធ្លាប់បើមិនធ្លាប់ឃើញផ្ទាល់ក៏ធ្លាប់ឮធ្លាប់បាទដឹងចឹងដែរព្រោះអ្នកកើតទេតានុសហ្នឹងគឺយ៉ាងណាប្រកាច់ណែអញ្ចឹងទៅគឺទេតានុសហ្នឹងបើណ่ะប្រកាច់វាមានច្រើនរឿងដែរណែមិនមែនចឹងដែរណែសូម្បីតែជំងឺអេពីឡេបស៊ីក៏ប្រកាច់ដែរនេះឈួតជ្រូបណែអញ្ចឹងវាជំងឺវាច្រើនយ៉ាង បកាច់នឹងជំងឺក្តៅខួរក្បាលបកាច់ពេលនឹងច្រើនចូលទៅក្នុងអេពីលីបស៊ីនឹងបាទអញ្ចឹងឥឡូវយើងនិយាយទេតានុសណាបាទអញ្ចឹងទេតានុសនឹងមានលក្ខណៈយ៉ាងណាក៏យើងធ្លាប់ឮប៉ុន្តែឥឡូវឲ្យច្បាស់ទៀតទៅជំងឺទេតានុសជាប្រភេទជំងឺរលាកដែលបង្ហាញអំពីការកន្ត្រាក់សាច់ដុំបាទនាំឲ្យឈឺចាប់រឹងធ្ងียมវិច្មត់កន្ត្រាក់ដៃជើងបកាច់លាក់ណាបាទអានេះគឺនិយាយដល់គ្លីថាបកាច់បកាច់ឲ្យគេកន្ត្រាក់សាច់ដុំកន្ត្រាក់សាច់ដុំមកបកាច់រឹងធ្ងียม បាទរឹងធគាមមកវាអាចសាច់ដុំធគាមនេះវាវារឹងវាអត់ធ្វើចលនាធម្មតាយើងនិយាយបានអញ្ចឹងអាហ្នឹងសាច់ដុំវារលាស់ដល់ពេលជំងឺហ្នឹងវាធ្វើឲ្យអាសាច់ដុំធគាមហ្នឹងរឹងអញ្ចឹងហាអត់កើតហាអញ្ចឹងអត់កើតយើងនិយាយអត់បានទេនៅរឹងជាប់អញ្ចឹងខ្មែរយើងអាចថាខំដាតបាទហ្នឹងមកពីហ្នឹងដាតវាច្រឡលៀនមកអញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាហើយដល់ធគាមមករឹងអញ្ចឹងហាអត់កើតអាសាច់ដុំវាទាញទៅទាញដល់ខំដាច់ដាតនឹងគូថ្នាក់ បាទហ្នឹងគេហៅថាបកាច់ហ្នឹងអញ្ចឹងណាហើយវារឹងដៃរឹងជើងអីចឹងទៅរឹងធ꺾វែកម៉ាត់កត្រាក់ដៃកត្រាក់ជើងណាជាជំងឺប្រភេទដែលគេហៅថារលាកបាទរលាកហ្នឹងរលាកយ៉ាងម៉េចណារលាកយ៉ាងម៉េចប៉ណ្ណប្រយលជូនទ្រោះទោះសិនណាតាមវែកតាមស្នើឲ្យបានជ្រាបអញ្ចឹងអញ្ចឹងបងបងប្អូនបងដល់ណាអឺទេតដុះទេតនុះយើងដឹងហើយជាសញ្ញាដែលបង្ហាញអំពីការរឹងកត្រាក់សាច់ដុំវែកម៉ាត់វែកករួញដៃរួញជើងហើយបកាច់ បាប្រកាច់នៃទេតនោសហ្នឹងអញ្ចឹងអាចថាជុងកាលវាគ្រោះថ្នាក់ដោយសារបោកអីហ្នឹងទៅគ្រោះថ្នាក់ដោយសារលងទឹកអីជាដើមលាក់អីហ្នឹងទៅណាបាទអាហ្នឹងគឺប្រភេទជំងឺនៃទេតនោសហ្នឹងណាយើងក៏ធ្លាប់ឮធ្លាប់ដឹងអីពីមុនមុនច្រើនយើងដឹងជំងឺហ្នឹងវាទូទៅសម្ញដែលគេស្គាល់ទូទៅណាអញ្ចឹងក្នុងរូបរូបភាពបងបងប្អូនអញ្ជើញមើលគេណាក្នុងរូបភាពអញ្ចឹងប្រកាច់ង ô ខ្លួន ណ៎ងោឆឹងខ្នងណ៎បាទចាប់មួយឆ្នាំទេអាហ្នឹងសាច់ដុំវាកត្រាក់បាទកត្រាក់ខ្លាំងយោមែនតែនជំងឺនេះណ៎ជាទូទៅហ្នឹងកើតកើតកើតឡើងច្រើនរឿងអញ្ចឹងណ៎បាទហើយសួរថាចុះអាជំងឺទេតណោះហ្នឹងវាកើតឡើងដោយសារអីបាទកើតឡើងដោយសារយ៉ាងម៉េចណ៎បាទជំងឺទេតណោះនេះបង្កឡើងដោយពពោះប៉ាតរីបាទប៉ាតរីអាហ្នឹងវាមានវាមានប៉ាតរីបកហើយជំងឺហ្នឹងបាទ អ <that> pues... ឺខ្លះថាកើតឡើងដោយសារជាតិជ្រេះជាតិដែកអីយ៉ាងណាមែនទេមែនទេផ្សេងហ្នឹងបាទអត់ពាក់ព័ន្ធជាមួយជាតិជ្រេះជាតិដែកឯងវាដាច់ដោយ lain ពីគ្នាទាំងស្រុងបាទអានេះបកឡើងដោយពពកប៉ាតរីឈ្មោះហៅថាเอ่อ Clostridium tetani Clostridium tetani Clostridium tetani បាទឈ្មោះឈ្មោះប៉ាតរីហ្នឹង ដែលគេសិក្សាស្រាវជ្រាវជ ਿਰ រឃើញថាប្រភេទប៉ាតេរី Class 3d Titanium ហ្នឹងវាជាអ្នកដែលបង្កឲ្យមានផលប៉ះពាល់ទៅដល់ប្រព័ន្ធប្រសាទប៉ុន្តែជំងឺហ្នឹងគឺសួរមិនខ្មិចថាវាចូលទៅក្នុងខ្លួនហ្នឹងគឺរបៀបម៉េចបាទអញ្ចឹងស្ដាប់ឲ្យទៀនថាជំងឺនេះវាធ្វើឲ្យមានការប៉ះពាល់ទៅដល់រលាកនិយាយដល់គ្លីថារលាកប្រព័ន្ធប្រសាទដែលគ្រប់គ្រងចលនាហ្នឹងអាច អីឡេបាទហើយរលាកនឹងរលាកយ៉ាងម៉េចរលាកបង្កឡើងដោយពពុះប៉ាតេរីឈ្មោះថា Clostridium diam Clostridium tetani <laughs> ហ្នឹងពេលដែលប៉ាតេរីហ្នឹងវាចូលទៅក្នុងខ្លួនយើងវាបញ្ចេញជាតិពុលនៅបញ្ចេញជាតិពុលជាតិពុលហ្នឹងខ្លាំងណាស់បងបាទជាតិពុលដ៏បញ្ចេញដោយប៉ាតេរីប្រភេទហ្នឹងមិនជាតិពុលធម្មតាធម្មតាទេណាមិនជាតិពុលដូចយើងបានពីពូវៀនជាតិពុលក្នុងអាហារមិនអញ្ចឹងទេអាធ្ងន់បាទអញ្ចឹងស្ដាប់ឲ្យទៀងហើយប៉ាតេរីនៅតាមាប៉ាតេរីនៅពេញ ពេញពេញកន្លែងពេញវីលបាទជំងឺទេតានុសបកល្អឡើងដោយពពុះប៉ាតេរីឈ្មោះថា class treidium ទេតានីហ្នឹងដែលមាននៅគ្រប់កន្លែងទាំងអស់ក្នុងបរិដ្ឋានដែលយើងរសនៅដូចជាក្នុងដីធូលីនិងលិមុកសัตว์ nghe ta បាទវាមានច្រើនប៉ាតេរីនេះគឺគឺគ្រប់កន្លែងបើសម្បូរបានថាវាមិនទាំងអស់ពេកទេចង់និយាយថាមិនសុទ្ធតប៉ាតេរីបន្តទៅវាសម្បូរ វិញមិនអែនដូចជាប៉ាទ្រី1 1 1 1អីទៅណាអានេះវាមានច្រើនបាទក្នុងដីក៏មានក្នុងទូលីក៏មានក្នុងលឺមួកសัตว์ក៏មានបាទក្នុងដៃដែលមានក្នុងវត្ថុធាតផ្សេងផ្សេងនិយាយទៅអាចមាននៅគ្រប់កន្លែងអាហ្នឹងបាទប៉ាទ្រីហ្នឹងណាជាប៉ាទ្រីមួយដែលរស់នៅក្នុងខ្យល់ហ្នឹងគឺគ្រប់កន្លែងអាហ្នឹងអាចគួរធ្នាក់អាហ្នឹង បាទប៉ាតេរីប្រភេទនេះចូលទៅក្នុងខ្លួនមនុស្សតាមរយៈរបួសស្នាមមុតរលាករលាត់ផ្សេងផ្សេងដែលបង្កើតជាពុលខ្លាំងប៉ះពាល់ទៅដល់ប្រព័ន្ធប្រសាទឃើញទេបាទអញ្ចឹងអញ្ចឹងយើងយល់ពីប្រភេទជំងឺទេតណូសដែលពីមុនយើងចេះតែច្រឡំចាស់ចាស់ពីដើមថាអើយអឺអានឹងមិនបានទេវានៅក្នុងច្រេះក្នុងអីហ្នឹងច្រេះហ្នឹងអត់បានទេចូលទៅក្នុងខ្លួនហ្នឹងវាកើតអឺទេតណូសងាប់មុតដៃនឹងកើតទេតណូសងាប់មុតឈឺអីហ៎ ណែយ៉ាងតៃយីចឹងណាតែពិតមែនទេមែនតកតុងរឿងចឹងទេបាទចឹងហើយបានថ្ងៃនេះបកស្រ័យពន្យល់បង្ហាញឲ្យបានច្បាស់ចម្បោះបងបងប្អូនណែដែលមានបំណងចង់ចេះដឹងតកតុងរឿងរាវសុខភាពជាពិសេសជំងឺទេតានុសហើយបើមានទេតានុសហើយណែត្រូវដោះស្រាយយ៉ាងណាយ៉ាងណាខ្ញុំបាទនឹងធ្វើការជំរាបជូនណែចឹងសរុបមកវិញថាវាបង្កឡើងដោយបាក់តេរីឈ្មោះថា Clostridium tetani Gloss tridium tetani ជាប្រភេទប៉ាតេរីដែលមាននៅក្នុងខ្យល់មាននៅក្នុងដីមាននៅក្នុងអឺបរិធានទូទៅណាអានឹងសបូបរិធានទូទៅហើយប៉ាតេរីនឹងវាជុលទៅក្នុងរបូជើងជុលទៅក្នុងខ្លួនយើងតាមនិយាយតាមរយៈមុតនឹងឯងអញ្ចឹងបាននៅក្នុងគោលការណ៍ដែលមុតនឹងគេត្រូវប្រយ័ត្នហ៎ បាទគេប្រយ័ត្នណាមានន័យថាគេត្រូវខ្លាចពពួកមេរោគអញ្ចឹងចូលចូលទៅពពួកអាខ្មែរយើងហៅមេរោគអញ្ចឹងណាបើយើងនិយាយចំថាប៉ាតេរីណាប្រភេទ Clostridium tetani ចូលគេខ្លាចអញ្ចឹងឬក៏មេរោគផ្សេងៗទៀតមិនមែនថាមេរោគមួយហ្នឹងឯងវាអាចច្រើនព្រោះនៅក្នុងធម្មជាតិនេះសពោមេរោគបាទអញ្ចឹងហើយបានថាមនុស្សយើងរស់នៅជាមួយប្រណាំងជាមួយមេរោគប៉ុន្តែដោយសារអីវាមិនធ្វើទុកយើងបាន មនុស្សយើងមិនមានប្រព័ន្ធការពារនេះនេះនេះទៅឲ្យយល់អានឹងផងមនុស្សយើងមានប្រព័ន្ធការពារហ្នឹងគឺថាអាចទប់ទល់រស់នៅជាមួយគ្នានឹងបានណាប៉ណ្ណេះបើប្រព័ន្ធការពារចុកខ្សោយអានឹងទៅហើយអត់នៅបាននេះចាញ់មេរោគអានឹងអញ្ចឹងបានថានៅក្នុងគូការសុខភាពគេឲ្យយើងពង្រឹងប្រព័ន្ធការពារហ្នឹងជាកត្តាចាំបាច់បំផុតបើមនុស្សអត់យល់ អត់យល់អត់បានដឹងណាដែលអញ្ចឹងទៅចេះតែបដោយខ្លួនមិនបានគិតគូរវិងសុខភាពទេបដោយរហូតដល់ប្រព័ន្ធការពារធ្លាក់ចុះហ្នឹងអាចចង់បិយល់អញ្ចឹងណាបាទអញ្ចឹងសរុបរួមមកថាប្រភេទជំងឺតេតានុសនេះបកកើតឡើងដោយពពុះប៉ាតរីមួយយ៉ាងឈ្មោះហៅថាអឺ Clostridium Tetani Tetani ហ្នឹងដែលវាចូលទៅក្នុងខ្លួនតាមរយៈការមុតមុតហ្នឹងអត់មានសំខាន់ថាមុតដោយស្អីទេមុតដោយស្អីក៏ដោយឲ្យតែយើងប៉ះពល់ជាមួយប៉ាតរីហ្នឹងគឺប្រឈមទាំងអស់ អត់មានថាមុតឈើមុតស្អីមួយចឹងទៅណាដែលមិនជាមុតដៃហើយដៃនឹងអឺតោះច្រេះបានអឺបានបានវាកើតចេតនាមិនមែនទេអត់សមកលច្រេះមិនច្រេះទេណាគំថាមុតឈើមុតជ ò ក៏ដោយមុតស្អីក៏ដោយមុតដៃក៏ដោយមុតជ ò ក៏ដោយឲ្យតែមុតហើយរបស់នោះវាមានពពួកប៉ាតេរីនោះនៅជាប់ទៅនឹងអានឹងយើងប្រឆោមហើយ này <Nee liksomality> យ <Nee> <NIinda strains in general. Thompson> ើងបញ្ចូលមកអញ្ចឹងឲ្យយល់អញ្ចឹងណាហើយប៉ាតរីចូលទៅវាធ្វើម៉េចប៉ាតរីនៅពេលទៅចូលទៅក្នុងខ្លួនវាផលិតជាតិពុលបងអានឹងខ្លាំងហើយជាតិពុលនឹងវារត់ទៅតាមឈាមទៅវៃនេះអាប្រព័ន្ធប្រសាទណាធ្វើឲ្យរលាកប្រព័ន្ធប្រសាទនឹងដែលធ្វើឲ្យខូចមុខងារជាពិសេសប្រព័ន្ធប្រសាទដែលមានតួនាទីក្នុងការគ្រប់គ្រងចលនាហ្នឹងគ្រប់គ្រងការកន្ត្រាក់សាច់ដុំហ្នឹងណាទេ អឺអានឹងអានឹងអានឹងចឹងចឹងហើយបានថាគេប្រយ័តប្រយែងណានៅពេលដែលមុតអីហ្នឹងគឺនិយាយដល់ក្ឡីថាប្រយ័តហ្នឹងបាទអឺគេអាចប្រើប្រាស់កុលដើម្បីលៀងសំឡាប់មេរោគហ្នឹងឬក៏ប្រើប្រាស់ពពុះថ្នាំក្ហមដែលផ្ដុកតដោយពពុះពេនីស៊ីលីនណាពេនីស៊ីលីនហ្នឹងអាហ្នឹងគឺសម្រាប់សំឡាប់មេរោគអឺសម្រាប់បាក់តេរីហ្នឹងហើយហ្នឹងថ្នាំពេក្ហមក្ហមថ្នាំក្ហមលៀបណាបាទសម្រាប់ទៅសំឡាប់ ព <Sit'd> ព uh, ោះនេះអា클 ostridium tetani ហ្នឹងបាទគេលៀងចឹងគេលៀបចឹងបាទបើមិនប៉ះអាជាមួយឆ្នាំពេទ្យទៅងាប់អាហ្នឹងចឹងបាទយុដូចយើងឃើញចឹងបាទវាបកាច់ចឹងពពោះប៉ាតរីហ្នឹងវាចូលទៅវាយបាហាទៅលើប្រព័ន្ធប្រសាទបាទប្រព័ន្ធប្រសាទគោះក្បាលហើយនាំឲ្យមនុស្សហ្នឹងបកាច់បាទអូចាប់ឆ្នះទេអាហ្នឹងបកាច់ចាប់ឆ្នះទេបាទរោគសញ្ញា ឥឡ <com selection variables> ូវរ <com> kind of uh, uh, so, ោគសញ្ញ It ារោគសញ្ញារបៀបម៉េចរោគសញ្ញាយើងដឹងណាអានឹងវាជាជាជំងឺមួយដែលបង្ហាញពីរោគសញ្ញាឲ្យយើងបានដឹងរោគសញ្ញាមានរឹងធ្ងមកត្រសាច់ដុំភ្លៀមភ្លៀមចាប់ដើមពីកាពះបាទអានឹងនៅស្ងៀមខ្ញុំគ្រុបយករំងចាប់មិនចេះណាស់ទេអានឹងបាទនៅភ្លៀមភ្លៀមហ្នឹងគឺកត្របាទអឺរោគសញ្ញាហ្នឹងណាមានន័យថាវាចេញពីពោះនេះនេះកាពះនេះពីពោះនេះដបូងហ៎ អាសេចដុំគ្ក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 ្ កូនចៅអីតូចតូចនឹងប្រយ័ត្នអរនឹងបាទរោគសញ្ញាមួយទៀតរឹងខ្លួនរឹងរឹងសាច់ដុំពេញទាំងរាងកាយពិបាកលេបបាទលេបលេបអាហារលេបទឹកអីពិបាកណាស់ហ្នឹងបាទពុះព្រឹងធ្ងន់ធ្ងៀមអីលេបធ្វើមិនតែម្សុលដាក់ដល់ខੰំបាក់សភាហ្នឹងខੰំបើខ្លាចតែខੰំដៃដាច់ផងហ្នឹងខੰំអត់លែងណាបាទមិនមែនវាអត់លែងទេសាច់ដុំហ្នឹងក៏ម្រៅអត់កើតមិនមែនថាមិនមែនថាអ្នកនោះចង់ខੰំដៃខੰំអីហ្នឹងទេ អឺប៉ុន្តែវាកម្រើកអត់បើអត់កើតណាដោយសារសាច់ដុំនឹងក៏ប្រាក់ជាប់ដូចអានឹងសឹងតែយកដៃមកកោះម្ល៉ាំផងបាទអញ្ចឹងហើយបានថាខាំដានងាប់អានឹងងាប់ដោយសារខាំដានហ្នឹងឯងបាទបាទអញ្ចឹងរោគសញ្ញាថែមណារឹងខ្លួនរឹងសាច់ដុំណាពេញតែរាងកាយពិបាកលេបណាលេបទឹកលេបអ្វីពិបាកណាព្រោះវាលេបអត់កើតទេ អឺនឹងជំងឺនឹងតល់តាមកអស់មកសញ្ញាវាបានថយប៉ិនអាចសាប្រកាសនឹងបានសាប្រកាសណាហើយអាចរងគ្រោះណានឹងអត់បានទេបាទឈឺក្បាលក្រុនបែកញើសណាអានឹងសញ្ញាវាបន្ថែមបន្ថែមអឺដែលបង្ហាញណាឲ្យឈឺក្បាលក្រុនបែកញើសណាផ្លាស់បដូរសម្ពីតឈាមឡើងណាបេះដូងដើរញាប់បាទអានឹងអានឹងដំបូងធម្មតាចឹងនឹងស្ងៀមចឹងហ่ะបាទដល់ពេលចាប់ដើមកត្រៈពឹបពី ពីກະเปះមកពីពវៀនមកពីກະเปះមកហើយចាប់ដើមរៀលមកដៃមកជើងមកធ្គាមបេះដូងញាប់អានឹងពុះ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 លោតបាទសម្ពាធឈាមឡើងបេះដូងញាប់សម្ពាធឈាមពីពីមធ្យមពីធម្មតាហ្នឹងឡើងពុកភ្លៀងយល់បងបាទហ្នឹងបើសិនឧទាហរណ៍ថាអឺមនុស្សចាស់ហើយគាត់កើតជំងឺទេតានុសហ្នឹងផងហើយគាត់មានជំងឺលើសឈាមធ្ងន់ធ្ងរផង អានេះបិ chond អវ័យដែលសំខាន់បិ chond នឹង꺥មេដងស្លាប់ហើយនឹងបិ chond ដាច់តខ្សែឈាមគូក្បាលស្លាប់ពីព្រោះចលនាបេដងនឹងគឺថាលឿនយោតែមែនតេនណាលឿនយោមែនតេនព្រោះវាអត់មានបានគេហៅថាលឿនម្ដងតិចដោយយើងរបៀបគេហៅថាយើងដើរលឿនរត់អីចឹងមិនរបៀបយ៉ាងហ្នឹងណាអានោះវុបយកទៅតែម្ដងចឹងបើសិនមានជំងឺលឹះឈាមធ្ងន់ធ្ងរឬក៏ជំងឺបេដងអីយ៉ាងណាអាច꺥ឬក៏អាចដាច់សរសៃឈាមស្លាប់ ដាក់แกงเบดงสลับน่ะអញ្ចឹងហើយបានពេលខ្លះវាមានជំងឺជន់គ្នាពីរអញ្ចឹងណាអញ្ចឹងហើយបានជំងឺនេះបើយកល្អនឹងកាដោះស្រាយគួរតែដោះស្រាយឲ្យបានត្រឹមត្រូវហើយដោះស្រាយជ្រុំច្រែងគ្រប់ផ្នែកនៃបញ្ហាជាពិសេសប្រព័ន្ធឈាមឲ្យស្រួលណាបាទអញ្ចឹងនឹងរោគសញ្ញាបន្ថែមទៀតគឺក្បាលក្រុនបែកញើផ្លាស់បដូរសម្ពីតឈាមឡើងបេដងណាបេដងដើរញាប់ជាងមុនណាសម្ពីតឈាមឡើងខ្លាំងបាទអញ្ចឹងនឹងរោគសញ្ញាណា តើជំងឺតិចតំណុះបង្ហាញសញ្ញារយៈពេលណាបាទបង្ហាញសញ្ញានឹងកើតរយៈពេលណានៅពេលដែលយើងចាប់ដើមប៉ះពាល់ជាមួយនឹងការមុតហើយណារយៈពេលនៃការបង្ហាញរោគសញ្ញាចន្លោះពី3ទៅ21ថ្ងៃចន្លោះនឹងពី3ទៅ21ថ្ងៃសញ្ញាឲ្យនៅពេលដែលយើងនៅប៉ះពាល់ឬក៏មុត ណរបស់អវ័យមួយដែលរបស់នោះវាមានទៅដោយមេរោគ Clostridium tetani នៅពេលដែលមានពពុះបាក់តេរី Clostridium tetani ហ្នឹងគឺថាពេលដែលយើងមុតមុតទៅចៃដំថារបស់នោះវាមានមេរោគហ្នឹងហើយតែមានមេរោគមានបាក់តេរីហ្នឹងអាបាក់តេរីចាប់ដើមចូលទៅក្នុងឈាមហើយណែចាប់ដើមចូលក្នុងឈាមណែហើយចូលក្នុងឈាមវាចាប់ដើមមានកម្លាំងភ្លៀមអាអាបាក់តេរីហ្នឹងគឺខ្លាំងភ្លៀមទៅបងពេលដែល ពេលទៅចូលក្នុងឈាមហើយវាចាប់ដើមធ្វើការមួយគឺពுចាញ់ជាតិពុលបងបាទជាតិពុលពេញនៅក្នុងសរសៃឈាមសតជាតិពុលហើយជាតិពុលអឺបញ្ចេញដោយពពុះបាទរីនេះគឺជាតិពុលខ្លាំងមិនមែនជាតិពុលលេងធម្មតាដូចអឺជាតិពុលផ្សេងផ្សេងទេណាបាទខ្លាំងហើយជាតិពុលហ្នឹងខ្លាំងជាងគេបំផុតវាទៅប៉ះពាល់ប្រព័ន្ធប្រសាទដែលគ្រប់គ្រងចលនានេះវាប៉ះពាល់ខ្លាំងខ្លាំងមែនតើហ្នឹងធ្វើឲ្យប្រព័ន្ធប្រសាទហ្នឹងខូចមុខងារឬក៏រលាក រហូតដល់បាត់បង់មុខងាររបស់វានឹងឯងណាអានឹងចឹងចង់ចង់បញ្យល់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងរយៈពេលនៃការដែលវាធ្វើទុកនិយាយជាមធ្យមថាប្រហែលជា10ថ្ងៃណាអញ្ចឹងបានគេបញ្ជាក់ថាចន្លោះពី3ទៅ21ថ្ងៃចេះជាមធ្យមប្រហែលជា10ថ្ងៃអានឹងចាប់ដើមធ្វើទុកហើយណាប៉ុន្តែអាចណាអាចអាចនៅយូរចឹងហ្នឹងក៏មានដែរណា បាទមេរោគហ្នឹងអាចនៅយូរក៏មានដែរប៉ុន្តែជាមុតយ៉ុំទូទៅចន្លោះពី3ទៅ21ថ្ងៃតែសួរថាចុះអាចដល់ខែកាន់ខែទេអាចកាន់ខែបានបាទជួនកាលអត់តាន់ធ្វើទុកទេដោយដោយសារតែប្រព័ន្ធការពាររបស់យើងខ្លាំងអីចឹងណាបាទដោយអ៊ីចឹងទៅវាមិនអាចនឹងធ្វើទុកបានរាងកាយយើងនៅប្រកែវាជួយ regulate uh, the toxins inside uh, your blood vessel បាទជួយនៅក្នុងការ គេហៅថាសម្រពសម្រួលទៅដល់អាចិតពុលនៅក្នុងឈាមយើងនេះអញ្ចឹងវាអាចធ្វើទុក្ខបាក់យើងបានដែរបន្តែនៅពេលណាមួយនៅពេលណាមួយទៅថ្ងៃក្រោយអឺអាចនឹងនឹងនឹងមេរោគនឹងមានកម្លាំងហើយប្រព័ន្ធការពារយើងខ្សោយអានឹងអាចចាប់ដើមកើតផ្ត្លាមដូចយ៉ាងខ្លះជួនកាលមុតតាំងពីក្មេងដល់ចាក់ដល់ទេតំណុះបានចាស់ក៏មានដែរអឺទេតំណុះកើតឡើងនៅពេលចាស់ក៏មានដែរគេណាប៉ណ្ណោះវាករណីហ្នឹងវាវាមួយមួយទេវាមិនដូចជា ក uh, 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 ារដែលយើងទទួលចម្លងមេរោគចេញពីការមុតហ្នឹងរយៈពេលចន្លោះពី3ទៅ21ថ្ងៃហ្នឹងគឺវាសឹងតែទូទៅទៅទៅហើយតែមានករណីពិសេសមួយមួយវាអាចអូសបន្លាយយូរណាបាទមានមានអញ្ចឹងណាអញ្ចឹងអញ្ចឹងបងបងប្អូនគួរយល់គួរយល់ណាហើយបើស្អាតនៅក្នុងករណីថាយើងមុតទៅហើយហួសពីថ្ងៃហ្នឹងទៅរហូតពី3ខែហើយមានន័យថាលັດធភាពដែលមានមេរោគហ្នឹងវាតិចនៅក្នុងឈាមយើងហ្នឹងណា បាទប៉ណ្ណេះនៅតែអាចមានអញ្ចឹងប៉ណ្ណេះមានមេរោគប៉ិចតែនៅក្នុងចន្លោះ21ថ្ងៃបន្ទាប់ពីមុតហ្នឹងអាហ្នឹងគឺយើងសត្វទៅប្រឈមណាសត្វទៅប្រឈមហើយណាបាទហើយបើហួសពីថ្ងៃហ្នឹងបានន័យថាវាទូសស្បើយបន្តិចតែនៅតែមានអញ្ចឹងណានៅតែមានបើយកល្អទេនៅสมัยយើងដំណើរឥឡូវมันពិបាកទេយើងចាក់វ៉ាក់សាំងណាការពារទេតទៅនោះកូនកើតមក complexe យកទៅចាក់វ៉ាក់សាំងដើម្បីឲ្យប្រកបប្រជាណា អឺកុំអោយកុំអោយណែអឺប្រឈមនឹងអាការតកកើតទេតនុះហ្នឹងណែអញ្ចឹងហើយបាននេះជារឿងមួយដែលដែលការពារទុកមុនណាបាទអញ្ចឹងឥឡូវតើទេតនុះបង្ហាញសញ្ញារយៈពេលណាអញ្ចឹងដឹងហ្នឹងណាចន្លោះពី3ទៅ21មួយថ្ងៃជាមធ្យមគឺ10ថ្ងៃហ្នឹងបាទអញ្ចឹងអាជើងយើងមុតចឹងទៅហើយវាមានពពុះប៉ាតរីហ្នឹងចូលទៅតាមសណាមមុតហ្នឹងតែមុតហើយវាធម្មតាវាចេញជាមអញ្ចឹងប៉ាតរីឆ្លៀតឱកាសចូលតាមហ្នឹងបាទ តើមុតដៃគោលច្រេះអាចកើតជំងឺទេតនុះได้ទេណែអឺអានឹងជាទូទៅយើងចាស់ពីដើមច្រើនណាយយយ៉ាងចឹងនិយាយថាមុតដៃគោលមុតដៃស្អីផ្សេងផ្សេងក៏ដោយឲ្យតែមានច្រេះហ្នឹងគឺថាប្រឈមទេតនុះហើយណែមានន័យថាការនិយាយយើងចង់សំដៅទៅលើច្រេះហ្នឹងដែលបង្កកើតទេតនុះមែនទេយើងយើងចង់និយាយចឹងណាឥឡូវសំនួរគឺថាតើច្រេះហ្នឹងក៏កើតទេតនុះได้ទេអត់ទេណាអត់អត់កើតទេតនុះដោយសារច្រេះទេ ច្រេះបើយើងនិយាយទៅវាច្រេះពីដែកណាលោហៈធាតនេះគឺថាវាអត់បកកោបកើតទេតណោះប៉ុន្តែអ្វីដែលវាបញ្ហាចោតគឺណោះទៅធូរទុកសួតដកវាធ្វើឲ្យក្រិនសួតអាហ្នឹងអាហ្នឹងអាចធ្វើឲ្យក្រិនសួតនៅពេលដែលមានចិត្តលោហៈធាតច្រើនជាពិសេសដូចដែកចិត្តច្រេះឲ្យចดำហ្នឹងអាហ្នឹងអត់បានទេអត់បានទេអឺវាវាផលប៉ះពាល់ជំងឺដូចគ្នាប៉ុន្តែវាមិនមែនជាការបង្កឲ្យកើតទេតណោះទេអញ្ចឹងកុំឲ្យច្រឡំណា ដែលពីដើមពីដើមយើងចេះតែនិយាយតគ្នាតាមចាស់បូរាណទៅហើយមុតដែកប្រជុំកើតទេតនោះហាតាមពិតទេតនោះមិនកើតចេញពិច្រេសទេណាទេតនោះកើតចេញពីព្រោះប៉ាតេរីដែលវានៅក្នុងនៅក្នុងដែកហ្នឹងព្រោះអាប៉ាតេរីហ្នឹងដូចបច្ចេកជូនខាងដើមចឹងទៅមានទឹកគ្រប់កន្លែងណាគំថាមុតដែកមុតស្អីផ្សេងក៏អាចកើតដែរបើមិនការមុតនោះវាប៉ះពាល់តដោយប៉ាតេរីដែលនៅជាប់នឹងកន្លែងហ្នឹងណាមុតជ ò មុតឈើ អឺមុតស្អីក៏ដោយឲ្យតែប៉ាតេរីនៅជាប់ទៅហ្នឹងអានឹងបិជ្ឈមបិជ្ឈមណាអានឹងចាំពយលអញ្ចឹងមិនមែនច្រេះបង្កើតទេតំណុនេះក៏ញ៉ោច្រឡំណាច្រេះអត់បង្កើតទេតំណុហ្នឹងម៉ែនប៉ុន្តែបើសិនយើងចូលទៅក្នុងខ្លួនយើងណាអានឹងក៏វាប៉ះពាល់ជាពិសេសសួតជាពិសេសសួតណាបាទអញ្ចឹងនឹងចាំបជាជូនបាទឲ្យបានជ្រាបអញ្ចឹងអញ្ចឹងសំនួរសួរថាតើមុតដេចគោលច្រេះអាចកើតទេតំណុដែរទេមិនប្រកប ថាមុតដែលគោលច្រេះសត្វតកើតទេតោះទេលុះណាតដៃគោលនោះមានភតុតដោយបាក់តេរី클 ოდ dium tetani ហើយបាក់តេរីនោះចូលមកក្នុងខ្លួនណែបាទអញ្ចឹងកលែងដែលសំខាន់មុតរលត់ណែសត្វតរឿងដែលត្រូវប្រឈមតែសុខថាចុះបើយើងយកដៃទៅកាន់អាមេរោគហ្នឹងដែលនៅក្នុងដៃនៅក្នុងកលែងផ្សេងផ្សេងសួរថាវាចូលក្នុងខ្លួនអត់ចូលទេលុះត្រាតដៃយើងហ្នឹងមាន ណ៎រលាត់ណ៎មានរលាត់ណ៎ឬក៏មានឈាមអីចឹងទៅដែលមេរោគនឹងអាចជ្រៀតចូលមកបានបើតែយើងកាន់ធម្មតាណ៎មិនមិនចូលទេណ៎នេះចង់យល់ពយល់ជួនចឹងណាអូបើសិនកាន់ចូលកាន់ចូលបាច់ទេតទៅនោះគ្រុបតេគ្រានឹងអីបើសិនណាមេរោគក្លូត្រីឌីមទេតនីនេះវាដូចមេរោគកូវីដវិញអូអានោះខ្លាំងជាងនេះទៀត ប e, ាទព្រ nope, ោះកាន់ចូលកើតនៅចានកន្លែងហើយមិនមិននេះនៅក្នុងបណ្ដំវាមិនកើតចេញពីណាមកមុតនៅក្នុងតាក៏មានដែរបាទអញ្ចឹងក៏នឹងឲ្យយល់អញ្ចឹងតកតងជំងឺហ្នឹងបាទអញ្ចឹងមុតដេកូលច្រេះហ្នឹងมันប្រកាសតើកើតប៉ុន្តែបາງមានដេកូលនោះវាមានវាមានមេរោគមានប៉ាតរីហ្នឹងគឺប្រឈមហើយណាតើទេតនោសសំឡាប់អ្នកជំងឺយ៉ាងដូចមួយដិចបាទកើតទេតនោសតើមនុស្សហ្នឹងស្លាប់របៀបម៉េច ណ៎អានឹងយើងយើងមានសមណូហ្នឹងតើគាត់ស្លាប់បែបណាបិ chond បែបណាយើងដឹងហើយពទូបីថាมันមានចម្លើយក៏យើងអាចប៉ាន់ដឹងដែរព្រោះមនុស្សបកាច់អញ្ចឹងបកាច់បិ chond នឹងការបួលការដួលបោកបាទត្រូវអញ្ចឹងទៅហើយបើមានជំងឺផ្សេងផ្សេងបើប៉ះពាល់គ្នាទៅវិញទៅមកអាហ្នឹងបាទអញ្ចឹងការស្លាប់ណ៎ដោយជំងឺទេតទៅនោះនេះតកតងនឹងការកន្ត្រាក់ធ្ងន់ធ្ងរប៉ះពាល់ដល់ផ្លូវដង្ហើមធ្វើឲ្យដង្ហើមឈប់ដាល់ បាទពេលដែលវាគេត្រាក់ខ្លាំងកាច់មុខកាច់ងកអញ្ចឹងណាអញ្ចឹងវាប៉ះអាសួតនេះវាប៉ះសួតហ្នឹងណាបាទអញ្ចឹងធ្វើឲ្យដង្ហើមជົບដល់ការប៉ះពល់ផ្លិលហ្នឹងគឺមូលហេតុចម្បងដែលជាមូលហេតុទូទៅនៅកង្វះខាត់អុកស៊ីហ្សែននាំឲ្យបញ្ហាដល់ចង្វាក់បេះដូង ꀳ និងរលាកសួតធ្ងន់ធ្ងរបាទភ្នាក់ចរើនអ្នកជំងឺតេតាណុសស្លាប់ដោយសារបញ្ហាសួតហើយនិងបេះដូងភ្នាក់ចរើនបំផុតបាទពួកបេះដូងវាដើរញយំហើយសួតហ្នឹងវាមូលហេតុអីបាន វាច្រើនទៅទៅជាបញ្ហាសូត្របញ្ហារលាកដោយសារអីដោយសារតែអឺតេកតងនឹងបញ្ហានេះអឺមនុស្សយើងនៅពេលដែលប្រកាច់នឹងគឺថាការទទូលទានទឹកបាយអីហ្នឹងគឺយើងអត់មានគេហៅថាការកលោះបានទេអញ្ចឹងអាអាហារទឹកកដោយវាច្រើនចូលទៅតាមផ្លូវដង្ហើមវាមិនចូលទៅដល់ពងកទៅកពះវាចូលទៅផ្លូវដង្ហើមអញ្ចឹងអាហ្នឹងឯងគេធ្វើរលាកបាទគេធ្វើរលាក ណ៎អញ្ចឹងហើយបានអ្នកជំងឺរលាកសូអអ្នកជំងឺអឺអឺទេតំណុះនឹងភាកច្រើនស្លាប់ដោយដោយផ្លូវដង្ហើមនឹងមួយស្លាប់ដោយសាក់បេដូង2ណាភាកច្រើនហ្នឹងហើយនឹងដួលនឹង3ដួលហ្នឹងគឺចង់និយាយថាគាត់ជុំកៅគាត់នៅទីខ្ពស់បាទគាត់នៅទីខ្ពស់ណាទីខ្ពស់ដូចនៅលើជិតដារនៅតាណាមួយអញ្ចឹងហើយអឺជាន់ទី1ទី2ក្បែរនេះអីហ្នឹងប្រហែលណាបកាច់ទូងធ្លាក់ប្រាវស្លាប់បាត់ហើយមាននៅយទៀតណាវាច្រើនអញ្ចឹងអ អញ្ចឹងជំងឺទេតណុសនេះគឺមិនបានទេបើដឹងតែខ្លួនបង្កាច់ទេតណុសហ្នឹងគឺថាយើងអត់អាចណាអត់អាចនៅកលែងខ្ពស់បានឬក៏នៅក្បែរទឹកអីបានទេអាហ្នឹងដូចជំងឺអេពីលីបស៊ីអញ្ចឹងណាបាទជំងឺឈួតជ្រូកអញ្ចឹងបាទហ្នឹងស្ដៀងគ្នាអញ្ចឹង អឺជំងឺឈូកជ្រូកវាតេតងគូក្បាលដែរណាការដើមមិនត្រឹមត្រូវនៃប្រព័ន្ធប្រសាទគូក្បាលប៉ុន្តែវានៅស្រាលជាងអាជំងឺទេតទៅនោះពួកអាទេតទៅនេះវាកើតឡើងដោយសារពពួកប៉ាតិរីដែលបច្ចេកជាតិពុលចានេះធุนខ្លាំងអានេះធุนខ្លាំងអាទេតទៅធุนមិនមិនធุนធម្មតាដែរអាទេតអឺឈូកជ្រូកនោះវាមានមានឱកាសជាអានេះបើតាចូលដល់ធุนចប់ហើយណាណាចឹងបច្ច័កជូនចឹងណា ប <chat> ាទអញ្ចឹងនេះជារូបភាពបង្ហាញជូនបងប្អូនអំពីការជ្រាបតក្កនឹងរឿងរ៉ាវនៃទេតណូសហ្នឹងតើប្រព័ន្ធការពារមនុស្សអាចប្រឆាំងនឹងជំងឺទេតណូសបានទេនៅក្នុងកលៃនេះកលៃហ្នឹងហ่ะតើប្រព័ន្ធការពារមនុស្សយើងមនុស្សយើងវាមានអាអ៊ីម يون អ៊ីម يون ីធីឬក៏អ៊ីម يون ស៊ីសតមតើវាអាចការពារយើងបានទេយើងឥឡូវយើងមកការសិក្សាស្រាវជ្រាវកាពិសោតស្រាវជ្រាវជ្រាវរបស់ក្រុមហ្វ្លីស្កា នៅនៅទៅលើប្រព័ន្ធការពីរបស់មនុស្សពេញវ័យចំនួន546នាក់បានបង្ហាញថា97%នៃប្រព័ន្ធការពីរបស់គេអាចទុបទល់ជាមួយជំងឺនេះបាននឹងជំងឺខាន់ស្លាក់ដែលខ្ញុំបានលើកវិធានបរតរួចហើយជំងឺខាន់ស្លាក់នឹង diptheria ណា diptheria ជំងឺខាន់ស្លាក់នឹងស្ទះអាផ្លូវដង្ហើមនេះងាប់អានឹងបានទេ បាទនឹងសត្តបកកឡើងដោយពួកវីរុសប៉ាត្រីនេះដូចគ្នាហ្នឹងណាអញ្ចឹងអាចប្រព័ន្ធការពារមនុស្សយើងណាអាចអញ្ចឹងបាននៅក្នុងគលការដែលយើងបង្ហាញថាអឺរយៈពេលនៃការឆ្លងប៉ាត្រីចូលទៅក្នុងឈាមវាធ្វើទុកចឡោះ២3ទៅ6អឺ21ថ្ងៃក៏ប៉ុន្តែជួនកាលវាអាចអុសបลายរហូតដល់យូរក៏មានដែរវាមានករណីមួយមួយអាស្រ័យទៅលើប្រព័ន្ធការពាររបស់យើងណាអញ្ចឹងហើយហ្នឹងហ្នឹងក៏យើងត្រូវយក ចឹងនិយាយសរុបរួមថាប្រព័ន្ធការពាររបស់មនុស្សហ្នឹងគឺគឺគឺអាចទប់ទល់បានជាមួយមេរោគហ្នឹងអាចទប់ទល់បានកុំឲ្យយើងធ្វើទុកឆាប់ពេកកុំឲ្យវាទៅទទួលរងគ្រោះខ្លាំងពេកណាកុំឲ្យធមុតធ្ងោពេកណាព្រោះធម្មតាមនុស្សយើងម្នាក់ម្នាក់ជាទូទៅមានប្រព័ន្ធការពាររួយស្រេចហើយណាប៉ុន្តែប្រព័ន្ធការពាររបស់យើងហ្នឹងតែងតែចោះខ ساوي ឃើញណាហើយតើកាលណាចោះខ ساوي ទៅជំងឺទាំង lain virus ប៉ាតរីទាំង lain ចូលមក គឺវាមានកម្លាំងក្នុងការធ្វើការទៅលើរាងកាយរបស់យើង呢នាំឲ្យនាំឲ្យកើតជំងឺផ្សេងៗតែម្ដងអានឹងចឹងបាទអញ្ចឹងតាមការសិក្សាស្រាវជ្រាវពី সৌদি នៅរបស់ក្រមមួយគេហៅក្រម Flifka ណាទៅលើប្រព័ន្ធការពីរបស់មនុស្សពេញវ័យណាដែលមានចំនួនមនុស្សពី সৌদি ដល់546នាក់ណាមាន97%នៃប្រព័ន្ធការពីរបស់546នាក់ហ្នឹងគឺថា អាចតុបតុលជាមួយនឹងជំងឺខាន់ស្លាក់ហើយជំងឺទេតណ្ោះនឹងបានឃើញទេបាទអញ្ចឹងហើយសំខាន់ប្រព័ន្ធការពារសំខាន់ណាស់ណាបាទធ្វើមិនបង្រឹងប្រព័ន្ធការពារហ្នឹងឲ្យបានខ្លាំងបំផុតណាបងបងបងអូនគំភ្លេចឲ្យសោះបាទប៉ុណ្ណឹងការបង្រឹងប្រព័ន្ធការពារតើត្រូវធ្វើយ៉ាងណានេះវានៅចោតទៅហ្នឹងអា បាទឥឡូវយើងពង្រឹងប្រព័ន្ធកាព្យខ្ញុំបាទនឹងនិយាយខាងក្រោយជាពិសេសនៅក្នុងវិជ្ជាបាលប៉ុន្តែឥឡូវយើងចូលទៅដល់ចំណុចមួយជំងឺទេតនោសនេះវាវាជាជំងឺមួយដែលនៅสมัยយើងទំនើបឥឡូវគឺมันពិបាកទេយើងច័វសង្ការាពាទេតនោស complexe ណាអឺបងបងប្អូនបងអតដែលមានកូនចៅតូចតូចណា complex គឺថាយកទៅច័វសង្ការាពាទេតនោស ពីបើការពីវាប្រសើរជាងជាបាលធ្វើឯកបិទតើជំងឺខ្លះក៏អាចដោះស្រាយបានក្នុងការព្យាបាលតែអឺបើសិនយើងមានវាសង្ការពីយើងទៅចាក់ដងទៅណាអញ្ចឹងដូចជាប្រភេទជំងឺទេតនុះនេះយើងមានវាសង្ការតាការពីទៅវាមិនប្រសើរជាងគុំចាំបាច់ដល់ឈឺណាអានេះសុំផ្ដាំផ្ញើអញ្ចឹងហើយកូនតូចតូចនឹងយើងយកទៅចាក់ទៅចាក់5ដងណា អឺក្នុងចាក់ទៅខាងក្រមគូលពេទ្យជំនាញគាត់ណែនាំរបៀបចាក់ឲ្យប្រហែលអឺរយៈចាក់ម្ដងរយៈពេលប្រហែលចាក់ម្ដងអញ្ចឹងទៅអញ្ចឹងចាក់5ម្ដងនៅតូចតូចហ្នឹងហើយចូលដល់វ័យជំទង់គឺចាក់ម្ដងទៀតវាចូល6ដងណាចូលដល់វ័យជំទង់វ័យ15 16អញ្ចឹងណា14 15 16ហ្នឹងចន្លោះហ្នឹងហើយដល់ពេលពេញវ័យត្មងអានឹងចាក់ម្ដងទៀតហើយម្ដងហ្នឹង10ឆ្នាំគឺចាក់ម្ដង10ឆ្នាំគឺចាក់ម្ដងណា បាទអញ្ចឹងសពថ្ងៃគឺយើងមិនពិបាកទេជំងឺតិតទៅនោះនេះយើងចាក់វ៉ាសាំងកាពីឲ្យរួចស្ sạch បាត់ហើយណែអានឹងវាប្រសារព្រោះអាវ៉ាសាំងកាពីហ្នឹងវាជួយជំរុញបង្កើនប្រព័ន្ធកាពីតុបជាមួយនឹងពពោះជាតិពុលដែលបកល្អឡើងដោយពពោះប៉ាតរីហ្នឹងឃើញណែអាប៉ាតរីក្លອດត្រីឌីមតិតានីហ្នឹងអញ្ចឹងវាជួយតុបតល់កុំឲ្យយើងរងគ្រោះណែសពថ្ងៃយើងមានវិជាសាស្ត្រដើមបាទអឺប៉ុន្តែយើងសួរសំណួរថាចុះបើកើតហើយ ណែជួកាន់អ្នកខ្លះអត់បានចាក់វាសង្ការពីអីអញ្ចឹងហើយពេលខ្លះអ្នកខ្លះហួសពេលទៀតចាក់ហើយមិនបានចាក់អីហ្នឹងទៅណាឬក៏អ្នកខ្លះគាត់មិនបានធ្វើប្រហែលអែដោយតែគាត់អត់បាននឹកឃើញអីអញ្ចឹងណាការយល់ដឹងរបស់គាត់មិនបានគ្រប់ច្រងជ្រោយជាពិសេសអ្នកនៅស្រុកខ្លែជនបទអីហញ្ចឹងមិនបានចាក់ស្វាសង្ការពីឃើញណាហើយសួរដល់កើតហើយតើត្រូវព្យាបាលរបៀបម៉េចការព្យាបាលជំងឺតិចត្នោសមានរបៀបច្រើនយ៉ាងណាទីមួយយើងប្រើប្រាស់ថ្នាំណែអង់ទីប៊ីយទិក ណ៎ដូចជាពេនីស៊ីលីនដើម្បីសម្លាប់បាក់តេរីអានេះក្នុងកាលណីដែលយើងកើតហើយយើងត្រូវវាយថ្នាំពេពេនីស៊ីលីនហើយអាថ្នាំពេហ្នឹងអាហ្នឹងសម្លាប់ពពួកបាក់តេរីក្លូត្រីឌីមថេតានីហ្នឹងអាថ្នាំពេហ្នឹងតែថាថ្នាំពេប៉ពេមិនពេនីស៊ីលីនហ្នឹងមិនមិនមិនពេពេកាពះដែរណាពេនីស៊ីលីននេះបាទថ្នាំថ្នាំសម្លាប់ពពួកបាក់តេរីហ្នឹងណាអឺជាពិសេសដូចដាំបើអីហ្នឹងយើងយកអាពេកំហំទៅ តាមក្រហមហ្នឹងវាមានលាយពេនីស៊ីលីនក្នុងហ្នឹងហ៎យកទៅលាបដើម្បីសម្លាប់មេរោគហ្នឹងខ្លាច់ខ្លាច់មានអាមេរោគហ្នឹងវាជ្រៀតចូលទៅហ៎ណាបាទហ្នឹងហើយថ្នាំហ្នឹងថ្នាំប្រភេទអញ្ចឹងប៉ណ្ណោះមួយវាថ្នាំចាក់ឬក៏ថ្នាំក្រពះណាឬក៏ថ្នាំផ្សោគេលាយនៅក្នុងថ្នាំក្រហមហ្នឹងអញ្ចឹងវាមានប្រភេទក្រពះប្រភេទអឺចាក់ប្រភេទផ្សោអីហ្នឹងទៅអាស្រ័យទៅលើការធ្វើបាទអញ្ចឹងប្រើថ្នាំអង់ទីប៊ីយោទិកជាពិសេសដូចជាពេនីស៊ីលីនណាដើម្បីសម្លាប់ប្រពោះប៉ាតរីទី1ទី2 ប្រើថ្នាំពង្រឹងប្រព័ន្ធការពារណាដើម្បីធ្វើឲ្យតល្យភាពជាតិពុលបង្កឡើងដោយបាក់តេរីនឹងឯងអញ្ចឹងមានថ្នាំមួយទៀតណាគឺសម្រាប់អឺចាក់ទៅហ្នឹងគឺថាដើម្បីឲ្យអាអ៊ីម يون ហ្នឹងវាវាគ្រប់គ្រងជាតិពុលហ្នឹងកុំឲ្យជាតិពុលហ្នឹងវាសាយភាយខ្លាំងពេកណាអាហ្នឹងថ្នាំចាក់អឺព្យាបាលហ្នឹងហើយមួយទៀតប្រើប្រាស់ថ្នាំដើម្បីស្រមួលសាច់ដុំកាត់បន្ថយការកន្ត្រាក់បាទដោយសារមនុស្សហ្នឹងប្រកាច់ ដូចនេះខាងក្រុមគ្រូប៉េចំណេញចំណេញហ្នឹងគឺគេប្រើថ្នាំដើម្បីសម្រះសាច់ដុំកុំឲ្យសាច់ដុំហ្នឹងវាធ្វើការជ្រុលណាធ្វើអេកធីវពេកណាវាកត្រាក់ហ្នឹងដោយសារវាអេកធីវពេកហ្នឹងឯងណាអញ្ចឹងគេប្រើថ្នាំអស់ហ្នឹងដើម្បីជំនួយអញ្ចឹងណាបាទនឹងនឹងនឹងចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបក្នុងការព្យាបាលគឺត្រូវអឺប្រើថ្នាំដាច់ខាតដែរឲ្យអត់ចោលបានទេណាថ្នាំពេនីសលីនថ្នាំ ជំរុញបង្កើនប្រព័ន្ធការពារថ្នាំសុខជួយណែចលនាសាច់ដុំឲ្យសាច់ដុំហ្នឹងវារីឡាក់ណែកុំឲ្យវាអាក់ធីវពេកអីចឹងទៅណាបាទហ្នឹងតាមក្បួនតាមក្រណាតហ្នឹងគឺយើងត្រូវដេកពេទត្រូវព្យាបាលនៅពេទប៉ុន្តែអវ័យដែលខាងក្រុមហ៊ុន NBC ចង់ធ្វើការណែនាំដើម្បីជួយជ្រុំជ្រែងនៅក្នុងការធ្វើឲ្យឆាប់ជាហើយជាពិសេស ដើម្បីធ្វើយ៉ាងណាឲ្យជាតិពុលនឹងវានៅកម្រិតទៀបណាក៏ដូចជាជួយពង្រឹងប្រព័ន្ធការពារនឹងឲ្យខ្លាំងផងនោះអានេះយើងប្រើប្រាស់ផលិតផលបែបធម្មជាតិទៅវិញប៉ុន្តែសុខថាចោះជំងឺទេតំណុះនឹងយើងត្រូវចោលថ្នាំបានអាចបានឯដាច់ខាតថ្នាំគឺអាចចោលបានដាច់ខាតត្រូវតែប្រើឧបករណ៍វាជាប្រភេទជំងឺដល់បង្កឡើងដោយពពុះប៉ាតរីចឹងត្រូវប្រើថ្នាំដើម្បីសំឡាប់ប៉ាតរីអស់នោះ ណ៎ប៉ុន្តែសួរថាចាំបាច់ត្រូវປ້າປះផលិតផលຫາបំពន់ទេចំឡៃទៅវិញថាចាំបាច់បំផុតចាំបាច់បំផុតពីព្រោះហេតុអីបានចាំបាច់បំផុតការປ້າປះផលិតផលណាຫາបំពន់នេះគឺក្នុងន័យរបស់យើងគឺប្រើដើម្បីអីដើម្បីពង្រឹងផ្កាប្រព័ន្ធការពារឲ្យខ្លាំងប៉ុណ្ណោះណាពង្រឹងប្រព័ន្ធការពារឲ្យហើយនឹងផលិតផលមកចំនួនទៀតដែលត្រូវប្រើនេះដូចជាផលិតផលទឹក chlorophyll ណាទឹក chlorophyll នេះអាយ៉ាជាស្អី តែខ្លោរវិលចាំបាច់ទៅប្រើណាស់ហេតុអីចាំបាច់ទៅប្រើពីពួកអានេះវាលៀងឈាមលៀងឈាមបានន័យថាម៉េចបានន័យថាលៀងជាតិពុលបានន័យថាលៀងជាតិពុលអាជំងឺហ្នឹងវាមានជាតិពុលតាជាតិពុលដែលបកឡើងដោយប៉ាតេរីហ្នឹងអញ្ចឹងយើងត្រូវបន្សាបជាតិពុលហ្នឹងហ៎ឃើញទេរួមទាំងជាតិពុលផ្សេងៗផងឃើញទេអញ្ចឹងបើយើងត្រូវប្រើអាហ្នឹងជាដាច់ខាតប្រើហើយបើសម្រាប់អ្នកដែលមិនទាន់កើតជំងឺទេតើនោះទេយើងលៀងឲ្យហើយអាហ្នឹងវាលັດតិភាពកើតវាតិច ក <mile> េ bacteria, bacteria, oh. so ះលក្ខណៈភាពកើតវាតេចអញ្ចឹងតែយើងត្រូវប្រើតឹក ক্লো រ៉ូហ្វីលហ្នឹងគឺសំខាន់បំផុតហើយពួកអាជំងឺហ្នឹងវាវាវាបកកោឡើងធន់ធន់ដោយសារប៉ាតេរីដែលបញ្ចេញជាតិពុលហ្នឹងតាណាតុកស៊ីនដែលបានពីអាអាបាក់តេរីហ្នឹងអា클ੋត្រីឌីមតិទីនីបាក់តេរីហ្នឹងអាហ្នឹងវាខ្លាំងអញ្ចឹងបើសិនយើងបានប្រសពវារលអស់បាត់ហើយឃើញជួយអញ្ចឹងចំណុចទី2ដែលយើងត្រូវប្រើ Spirogyra namaka នេះអានេះធ្វើឲ្យរាងកាយខ្លាំង Spirogyra namaka នេះគឺធ្វើឲ្យរាងកាយខ្លាំង ណ៎មួយយ៉ាងធ្វើឲ្យរាងកាយទាំងមូលវាដើរជួយឲ្យកោសិកាអីវាដើរល្អឡើងវិញណាចំណុចទៅប្រើអ្វីដែលយើងគួរប្រើទៀតគឺ Easter C Easter C នេះជួយនៅក្នុងការដើរតួក្នុងក្នុងនាមជាពពុះអង្គីអុកស៊ីដង់ផងហើយជួយផ្សះផងជួយឲ្យស្រឡះណាឲ្យសាច់ดុំនឹងវារលាស់រលូនល្អឡើងវិញផងអញ្ចឹងបាត់យើងមិនត្រូវចោលទេអាហ្នឹងគឺគឺចាំបាច់ត្រូវប្រើដល់បងហើយនឹងទឹកដោះគោដំងទឹកដោះគោដំងគឺជាផលិតផលដើម្បី ជំរុញបង្កើនប្រព័ន្ធការពារពីព្រោះហេតុអីទឹកដោះគោដុំគេយកពីទឹកដោះគោ6ម៉ោងបន្ទាប់ពីគោកើតកូនអញ្ចឹងក្នុង6ម៉ោងបន្ទាប់ពីគោកើតកូននេះវាមានអាអ៊ីម يون ហ្វាក់ទ័រនឹងខ្លាំងណាអ៊ីម يون ហ្វាក់ទ័រដោយទឹកដោះម្ដាយអញ្ចឹងណាទឹកដោះម្ដាយបន្ទាប់ពីទៅរួចកើតមកភ្លាមគេឲ្យទៅរួចហ្នឹងបើកទឹកដោះម្ដាយដោយសារអីវាមានអាអ៊ីម يون ស៊ីស្ទឹមអ៊ីមអ៊ីមអ៊ីម يون ហ្វាក់ទ័រកតាការពារនឹងខ្លាំងយល់ទេបាទគេថាឈ្នះជំងឺ ណែអញ្ចឹងហើយបាននៅក្នុងបែបវិជាសាស្ត្រសពថ្ងៃគេយកទឹកដោះគោដំងយកមកផលិតជាផលិតផលអញ្ចឹងអានេះគឺបកកែក្នុងការពង្រឹងប្រព័ន្ធការពារដែលយើងត្រូវប្រើសម្រាប់ជំងឺអញ្ចឹងអញ្ចឹងមិនមែនជំងឺអញ្ចឹងជំងឺអីក៏ដោយអឺអ្វីដែលត្រូវគួរប្រើទៀតគឺយើងប្រើប្រាស់នៅពពុះណែ Colesy Plus Colesy Plus នេះប្រើដើម្បីអីដើម្បីជួយប្រព័ន្ធឈាមឲ្យវាដើរត្រឹមត្រូវវិញហេតុអីបានចាំបាច់ជួយប្រព័ន្ធឈាម ការប្រើដើម្បីជួយប្រព័ន្ធឈាមពីព្រោះជំងឺនេះវាប៉ះពាល់ទៅដល់បេះដូងហើយប៉ះពាល់ទៅដល់ប្រព័ន្ធឈាមនៅពេលដែលកកត្រាក់ម្ដងម្ដងធ្វើឲ្យបេះដូងដើរយឺតធ្វើឲ្យសម្ពាធឈាមហ្នឹងផ្លាស់ប្ដូរពីពីពីកម្រិតធម្មតាទៅខ្លាំងយូរមែនទែនអញ្ចឹងហើយបានការពៀរកម្អូយយើងវាមានជំងឺ បិជ្ឈុំខ្លាំងដូចជាកៀងបេដុងឬដាច់តស័យឈាមគូក្បាលនៅពេលដែលយើងមានប្រព័ន្ធឈាមมันល្អផងប្រព័ន្ធបេដុងมันល្អផងដូច្នេះយើងទៅប្រើអាហ្នឹងអាហ្នឹងបើអាចទេណាបើអាចប្រើអញ្ចឹងឲ្យប្រើជាប់អត់ងាយទេអាហ្នឹងដាក់ជាមួយឆ្នាំដាក់ទៅឆ្នាំពេទដាក់ទៅណាឆ្នាំពេឆ្នាំអីដែលក្រុមគ្រូពេទ្យជំនាញហ្នឹងគាត់ដាក់ឲ្យដាក់ទៅប៉ុន្តែយើងដាក់នេះទៅជាមួយអូអាហ្នឹងស្រួលហ่ะហ្នឹងបើមានលក្ខណៈគេត្រូវប្រើអាពពុះនេះទៀតពពុះគេហៅ fish oil នេះណា Fish oil នឹងបានន័យថាខ្លាញ់ត្រីសមុទ្រទឹកត្រីដែលជួយជំរុញបេះដូងនឹងខ្លាំងណាគេប្រើហ្នឹងទៀតបើមានលក្ខភាពរហូតដល់ប្រើប្រាស់ដល់អុកស៊ីហ្សែនទៀតក៏អាចថាបានដែរណាប៉ុន្តែផលិតផលប៉ុណ្្នឹងវាល្មមនឹងដោះស្រាយបានណាបាទអញ្ចឹងនេះខ្ញុំបាទសូមធ្វើការបញ្យលតកតងទៅនឹងការដោះស្រាយនៃជំងឺទេតដំណោះហ្នឹងប៉ុណ្ណឹងហើយបំនាំនៃការប្រើប្រាស់ដើម្បីជួយជំរុញជ្រែងគ្រប់ផ្នែកនៃបញ្ហាណាពីព្រោះជំងឺហ្នឹង ដូចខ្ញុំបានលើកឡើងនៅក្នុងគូការអញ្ចឹងថាអអ្វីដែលវាប៉ះពាល់គឺបៃដងហើយនឹងសួតអញ្ចឹងវាមានការរលាកសួតវាមានផលប៉ះពាល់ទៅដល់បៃដងនៅពេលដែលចលនាកត្រាក់បកាច់នេះគឺថាញឹកញាប់ហ្នឹងហើយនឹងយូរអង្វែងឃើញណ៎អញ្ចឹងបើយើងត្រូវប្រើណាហើយបើបានប្រើគុំគ្នាញេះអូលឿនណាបាទឆាប់ជាណាហើយសម្រាប់បើយើងនិយាយពីគូការទូទៅដែរហ្មងថាមនុស្សគ្រប់គ្នាគួរប្រើ គូប្រៅប្រាស់ផលិតផលនឹងហើយទោះបីថាកើតទេតនុះក៏ដោយມັນកើតក៏ដោយពីព្រោះអ្នកខ្លះជុងកើប្រព័ន្ធការពីនឹងវានៅបកែកប៉ណ្ណឹងថ្ងៃណាមួយដែលប្រព័ន្ធការពីវិល្លែកចុះក្រឹបណាប្រពို့ប៉ាតេរីនឹងចាប់ដើមធ្វើសកម្មភាពឡើងវិញកើតគេណាវាអាចអញ្ចឹងដែរណាតែបើសិនរៀងការយឺនៅបកែកជាប់អត់ងាយកើតទេគេណាអត់ងាយកើតទេបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយជំងឺទេតនុះនឹងប៉ុណ្ណឹងណា បាទហើយសំណូមពរឲ្យបងបងបងអូនជួយシェជួយចែកចាយព័ត៌មាននេះតតគ្នាផងក្នុង YouTube ក្តីក្នុង Facebook ឬក៏ក្នុងកម្មវិធីបទជួបផ្សេងផ្សេងក្តីនឹងជួយចែកចាយព័ត៌មានតតគ្នាបាទហើយជាសំខាន់សម្រាប់បងបងបងអូនដែលមានកូនតូចតូច complex ណែអញ្ជើញយកកូនទៅច័វសង្ការពីជំងឺតិតណោះណែយកទៅច័ចដាច់ខាតណែព្រោះសពថ្ងៃយើងមានវៈសង្ការពីរួចហើយនៅតាម អឺម ulti-pet បងឯងផ្សេងៗនៅទៅស្រុកតាមភូមិរបស់យើងហ្នឹងគឺទៅចាក់ឲ្យហើយបើមិនចឹងយកមកភ្នំពេញចាក់នៅវិទ្យាសាស្ត្រパステរក៏បានណាហ្នឹងក៏មិនចោតដែរអាចអញ្ជើញមកក៏បានដែរណាវិទ្យាសាស្ត្រパステរទៅគេមានតែមិនអត់ទេតាមបើវត្តសង្ការពិតទីនោះឬក៏កលែងផ្សេងផ្សេងហ្នឹងបើអញ្ចឹងសូមអរគុណបាទសូមជម្រាបលាងជួបគ្នានៅវេលាថ្ងៃក្រោយតទៀតជាពិសេសខ្ញុំបាទនឹងលើកប្រធានបតតបតទៀតយកមកជម្រាបជូនបងបងប្អូនឲ្យបានជ្រាបណា អើកុំភ្លេចជួយ share video តតគ្នាហើយចង់ចេះចង់ដឹងចង់យល់ពីរឿងរ៉ាវសុខភាពអញ្ជើញចូលនៅក្នុង YouTube របស់យើង EBC ពន្លឺសុខភាពបាសុំជម្រាបលាបាទ